សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយមុខទៀតហើយគឺមានឈ្មោះថាផ្អកចិញ្ច្រាំសាច់ជ្រូកបីជាន់ញាត់ស្ពៃក្តោបតោះបងប្អូនមកទស្សនារបៀបធ្វើរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំមានស្ពៃក្តោបមួយមើមរាងធំក្រាន់បាល់ដែរហើយបន្ទាប់មកទៀតគឺខ្ញុំខ្វៀលស្ពៃក្តោបនឹងឲ្យធំល្មមដែលយើងអាចថាដាក់ផ្អកយើងបានល្មមគួរសមចឹងទៅហើយពេលដែលយើងខ្វៀលរួចរាល់ហើយគឺយើងដាក់ត្រាំទឹកហ៎បងប្អូនដាក់ត្រាំទឹកដើម្បីឲ្យវាចេញជាតិថ្នាំជាតិដីអីចឹងទៅយើងត្រាំទៅបើយើងអត់បានត្រាំយូរទេខ្លាចវានៅជាតិយើងពិបាកញ៉ាំចឹងទៅបងប្អូនហើយនេះគឺយើងដាក់ត្រាំចោលហើយយើងងាកមកធ្វើសាច់ជ្រូករបស់យើងយើងភ្លើយស្បែករបស់វាចេញទៅហើយបើបងប្អូនដាក់ទាំងស្បែកក៏វាបានដែរតែគ្រាន់ថាវាពិបាកច្រាំចឹងទៅណាហើយយើងភ្លើយផ្អករបស់យើងហ្នឹងគឺដាក់ច្រាំចូលជាមួយនឹងសាច់ជ្រូករបស់យើងហើយចិញ្ច្រាំបែបនេះតើតាមានកម្រិតធំអញ្ចឹងបងប្អូនបានទៅរួចបើកម្រិតតូចគឺទៅរួចទេហើយយើងច្រាំវាឲ្យរហូតចូលសាច់តែមួយទៅហើយបន្ទាប់មកទៀតគឺយើងដាក់គ្រឿងរបស់វាហ្នឹងគឺមានតែខ្ទឹមសទេបងប្អូនខ្ទឹមសប៊ីចេងហើយនឹងស្ករត្នោតស្ករត្នោតរបស់យើងហ្នឹងគឺខ្ញុំដាក់មកល្មមដែរទេបងប្អូនមិនជាច្រើនទេមុខម្ហូបអីចេះចេះហ្នឹងដឹងចុះបាយទៀតហើយនិយាយទៅឲ្យតែផ្អកប្រហុកគឺដឹងតែចុះបាយហើយនេះខ្ញុំដាក់ប៊ីចេងឲ្យស្ករត្នោតតែស្ករត្នោតរបស់ខ្ញុំហ្នឹងគឺខ្ញុំដាក់មកល្មមទេបងប្អូនដូចថាបើសិនជាយើងធ្វើប្រហុកយើងអាចដាក់រៀងលោបបន្តិចប្រហុកវាប្រៃតែផ្អករបស់យើងគឺអត់សូវប្រៃទេឡំឡំហើយវាមានជាតិជូរទៀតអញ្ចឹងយើងច្រាំវាឲ្យម៉ត់ហើយយើងនិយាយទៅយើងគិតថាប៉ុណាយើងអាចយកបានចឹងទៅយើងចង់ទុករៀងធំធំតិចក៏បានតែអត់អីតែបើយើងជ្រុលចាំច្រាំហើយច្រាំមួយម៉ាត់មកទៅបន្ទាប់មកទៀតខ្ញុំដាក់ពងទាហ្នឹងគឺខ្ញុំដាក់ចំនួនតែ2គ្រាប់ទេដោយសារយើងលៃទៅតាមផ្អករបស់យើងហ្នឹងហើយបងប្អូនខ្ញុំញាត់ស្ពៃក្តោបហ្នឹងគឺញាត់អត់អស់ទេអញ្ចឹងហើយខ្ញុំគិតថាបើសិនជាយើងញាត់ទាំងអស់គឺយើងញ៉ាំអត់អស់ទេអញ្ចឹងយើងញាត់ស្ពៃក្តោបខ្លះហើយយើងដាក់ចានក្រៅដើម្បីយកទៅចំហុយផ្សេងគ្នានឹងបានដោយសារយើងបើសិនជាយើងញាត់ស្ពៃក្តោបទាំងអស់ហ្នឹងគឺយើងញ៉ាំអត់អស់ហើយពេលស្ពៃក្តោបវាឆ្អិនទៅយើងញ៉ាំទាំងស្ពៃក្តោបទាំងអីអញ្ចឹងទៅវាបើសល់វាគឺវាផ្អោមហើយអញ្ចឹងយើងលៃទៅហើយបន្ទាប់មកទៀតគឺខ្ញុំញាត់ស្ពៃក្តោបដែលយើងដាក់ត្រាំទឹកហ្នឹងយើងយកមកដាក់វាឲ្យស្ងួតទឹកសិនទៅចាំយើងយកមកញាត់បែបនេះហើយបងប្អូនអាចចំហុយបែបណាក៏បានដែរស្អីតានិយាយទៅស្អីតាក្នុងផ្ទះយើងមានឆ្នាំងអីចឹងទៅបងប្អូនបើសិនជាមានអាឆ្នាំងដូចគេឆ្នាំងចំហុយនំប៉ាវក៏ល្អដែរហើយយើងដាក់រៀងខ្ពស់ជាងទឹកបន្តិចដោយសារខ្លាចវាពេលដែលវាពុះទឹកមកវាអាចនឹងរលួយស្ពៃក្តោបនឹងហើយរយៈពេលដែលខ្ញុំចំហុយនឹងគឺតែ10នាទីជាងទេបងប្អូនដោយសារយូរពេកអាចនឹងរលួយស្ពៃក្តោបហើយផ្អកយើងគឺងាយស្អិនដោយសារស្ពៃក្តោបរបស់យើងនឹងវាមានជាតិងុំនៅក្នុងហ្នឹងណាបងប្អូនហើយនេះផ្អកខ្ញុំបានរួចរាល់ហើយក៏មិនជាអ្នកយូរដែរបងប្អូននេះគឺរួចរាល់ហើយបានឆ្អិនហើយហើយបន្លែរបស់យើងអាចជ្រើសរើសទៅតាមចំណង់ចំណូលចិត្តរបស់យើងបានចំណែកមន្តេហាវ៉ៃរបស់ខ្ញុំបានស្ងោវាឲ្យឆ្អិនទៅគឺស្រួលញ៉ាំហើយវីដេអូមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលចូលមកទស្សនា page របស់ខ្ញុំទាំងអស់គ្នាអរគុណបងប្អូន